ជំរាបសួរបងប្អូនប្រធានបទនេះរឿង sensitive បន្តិចប៉ុន្តែមុនចូលដល់ប្រធានបទយើងក៏កោតសរសើរចំពោះយុវជនរបស់យើងដែលគាត់ចេះប្រើភាសាអង់គ្លេសបានយ៉ាងល្អហើយជាពិសេសសំនៀងការប្រើការបញ្ចេញសំឡេងរបស់គាត់វាបង្ហាញថាគាត់គឺជាមនុស្សមួយដែលមានគូក្បាលឆ្លាតទី1ទី2យើងអាចនិយាយបានថាគាត់មិនធ្វើឲ្យឪពុកម្ដាយរបស់គាត់នឹងសោកស្ដាយក្នុងការបញ្ជូនគាត់ទៅរៀនភាសាដែលមានតម្លៃថ្លៃកូនម្នាក់បងប្អូនបើសិនជាកូនអ្នកមាន2500ក្នុងមួយឆ្នាំសម្រាប់ភាសាអង់គ្លេសលបាក់2000ជាងក្នុងសាលាល្អអញ្ចឹងទៅអានេះខ្ញុំនិយាយតាមបទពិសោធន៍ឃើញបើកូនខ្ញុំរៀន1000ជាងភាសាអង់គ្លេសមិនដឹងណានៃផងអញ្ចឹងណាអញ្ចឹងអាចនិយាយថាយើងកោតសរសើរគាត់កោតសរសើរគាត់ប៉ុន្តែក៏សូមកោតសរសើរបន្តទៀតដល់ឪពុកម្ដាយដែលព្យាយាមខំប្រឹងប្រែងគ្រប់យ៉ាងដើម្បីតែប្រមូលលុយអ្នកខ្លះក៏មានជីវភាពទូទាត់មិនស្អីអ្នកខ្លះដែលពិបាកមានជីវភាពទូទាត់ណាប្រមូលលុយឲ្យរៀនចិនផងប្រមូលលុយឲ្យរៀនអង់គ្លេសផងកូនរៀនមិនចេះយើងគួរតែមានអារម្មណ៍ថាសោកស្ដាយខឹងខឹងណាតែវាជារឿងអត់ផ្លូវបើសិនជាជ្រើសអត់ឲ្យរៀនបានហើយមានការងារល្អមានជីវភាពល្អមិនចាំបាច់ទៅរៀនក៏បានដែរនាំមកខាត់ប្រខាត់ពេលវេលាអញ្ចឹងណាហើយក៏មានពេលវេលាឲ្យកូនទៅសិក្សារឿងឯផ្សេងទៀតដែរអានេះខ្ញុំនិយាយពីការតស៊ូឪពុកម្ដាយអញ្ចឹងនៅក្នុងតតភាព2នេះគាត់តែមិនតន់យកដោប្រធានប្រធានបတ်បងប្អូនឃើញបាទថាតើតាតាអ្នកចាយលុយទៅលើផ្នែកសេដ្ឋកិច្ចការសន្សំផ្នែកសេដ្ឋកិច្ចភាសានឹងវាដូចជាការកាត់បន្ថយការប្រាស់ប្រាស់លុយដុល្លារឬក៏រូបិយប័ណ្ណផ្សេងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនក៏មកមានឥទ្ធិពលខ្លាំងពេកហេឡូថាមានគោលយោបាយណាមួយចេញពីប្រព័ន្ធតនីតិរបស់គេយើងរងសម្ពាធយើងឃើញនៅក្នុងពេលវេលាចុងក្រោយនេះគឺបានបង្ហាញអំពីអ្នកដែលរងសម្ពាធនឹងផលប៉ះពាល់លុយដុល្លារខ្លាំងហើយបន្ទាប់ពីគោលនយោបាយលុយដុល្លារចេញបណ្ដាប្រទេសខ្លះធ្លាក់ទឹកឡាវរូបិយប័ណ្ណខ្លួននឹងមិនសូវមានឥទ្ធិពលហើយពឹងផ្អែកការនាំចូលនឹងគឺធ្លាក់ទឹកហើយការប្រកាសលុយដុល្លាររបស់គេកម្ពុជាយើងតស៊ូបានដោយសារតែយើងមានបទពិសោធន៍ច្រើនអញ្ចឹងណាអាចយើងចូលទៅដល់ប្រធានបណ្ឌិតថាតើការប្រើប្រាស់ភាសាជាទូទៅហ្នឹងណាវាមានរឿងអីកើតឡើងហើយហានអ្នកណាចាប់ជាអ្នកប្រើប្រាស់ភាសាធម្មតាបងប្អូនប្រទេសមួយដែលមានសេដ្ឋកិច្ចល្អណាឯករាជ្យសេដ្ឋកិច្ចឬក៏ជាប្រទេសដែលខ្លាំងអត់ជាប់ជំពាក់នឹងរឿងអាណានិគម4ទេអាណានិគមទី1គឺអាណានិគមប្រទេសហ្នឹងខុសហើយទី2អាណានិគមសេដ្ឋកិច្ចទី3អាណានិគមប្រជាជនទី4អាណានិគមភាសាអាណានិគមភាសានឹងយើងអាចដឹងថាប្រទេសនឹងស្ថិតនៅក្នុងក្រោមឥទ្ធិពលសេដ្ឋកិច្ចគេបានដោយសារការប្រើប្រាស់ភាសាអញ្ចឹងទៅកាលពីជំនាន់ខ្ញុំខ្វាយចាស់ចាស់អង្គុយនិយាយទៅបារាំងនៅតាមតូបកាហ្វេបងស្រួយអញ្ចឹងទៅសាច់តាំងសាអ៊ីតនឹងគឺជាអ្វីដែលគាត់បង្ហាញណាគាត់បង្ហាញថាគាត់ចេះហើយយើងក៏សរសើរគាត់ដែរក៏ប្រឹងប្រែងរៀនការតស៊ូរបស់គាត់ណាប៉ុន្តែសរសើរយើងក្រោមឥទ្ធិពលសេដ្ឋកិច្ចនឹងក្រោមការដឹកនាំរបស់បារាំងអញ្ចឹងចេះភាសាបារាំងយើងមានការងារធ្វើហើយបែបហ្នឹងតទៅទៀតយើងឃើញថាយើងចាប់ផ្ដើមអង់គ្លេសថាលើកចិត្តពេញហ្នឹងទាំងអស់អ្នកដែលសំបីតែអាភិបហ្នឹងក៏វាមិនបែងចែកមិនស្មើភាពដែរបងក្មួយក្មួយខ្លះគាត់ចេះភាសាអង់គ្លេសក្មួយក្មួយគាត់គួរគិតថាក្មួយមានសំណាងដោយសារតែក្មួយបានមានថវិកាក្នុងរៀនហើយបើសម្លឹងទៅលើយុវជនយើងតាមខេត្តផ្សេងៗក្មួយយើងកំតាឬអានទេអាកាសរៀនភាសាអង់គ្លេសអត់ស្មើភាពគ្នាទេអញ្ចឹងណាហើយការរៀនភាសាអង់គ្លេសនេះបើយើងនិយាយអំពីសេដ្ឋកិច្ចណាគឺជាការខាត់បង់សេដ្ឋកិច្ចធ្ងន់ណាអញ្ចឹងបានគេចូលចិត្តធ្វើពិពិធកម្មនៅលើភាសារបស់ខ្លួនបងប្អូនយើងនិយាយពីមេរៀនដែលមួយយើងអាចសិក្សាបានតើតើជាមួយនឹងប្រទេសហ្វីលីពីននិងឥណ្ឌាបងប្អូនស្គាល់ហ្វីលីពីនកាលពីមុនជាងកម្ពុជាឆ្ងាយដើរទៅធ្វើការងារនៅក្រៅប្រទេសដើម្បីបានទទួលបានការងារក្រៅប្រទេសឬក៏ធ្វើអ្នកបម្រើតាមផ្ទះនៅប្រទេសចិនប្រទេសថៃឬក៏បណ្ដាប្រទេសផ្សេងៗតម្រូវឲ្យជនជាតិហ្វីលីពីននឹងចេះភាសាអង់គ្លេសអញ្ចឹងការប្រឹងប្រែងរៀនភាសាអង់គ្លេសគឺគ្រាន់ដើម្បីតែធ្វើឲ្យខ្លួនឯងមានការងារធ្វើជាពលករនៅខាងក្រៅស្រុកទេហើយបន្តមកគឺរៀនភាសាអង់គ្លេសដើម្បីឲ្យខ្លួនឯងនឹងអាចមានឱកាសការងារនៅក្នុងប្រទេសរបស់ខ្លួនហើយបច្ចុប្បន្ននេះភាសាអង់គ្លេសស្ទើរតែជាភាសាផ្លូវការនៅក្នុងប្រទេសហ្វីលីពីនទៅហើយគ្មានជនជាតិហ្វីលីពីនណាអត់ចេះទេប្រើប្រាស់ភាសាដើមរបស់ខ្លួនគឺបានបាត់បង់ណាហើយការចំណាយរបស់ហ្វីលីពីនមួយចំណែកធំមុនការផ្លាស់ប្ដូរនៃការប្រើប្រាស់ឬក៏បរិបត្តិភាសានឹងគឺឪពុកម្ដាយគឺជាវីរៈបុរសនៃការចាយលុយយ៉ាងសន្ធឹកសន្ធាប់ទៅឲ្យយុវជនទាំងអស់នឹងឬក៏កូនកូនរបស់ខ្លួននឹងចេះភាសាដើម្បីតែឱកាសការងារ
ឥឡូវយើងនិយាយពីពីនេះបន្តមកយើងឃើញឥណ្ឌាឥណ្ឌាគឺជាប្រទេសដែលប្រើប្រាស់វិសាច្រើនមែនតើប៉ុន្តែឥណ្ឌានៅនៅមានកម្រិតនៅមានកម្រិតពីព្រោះការប្រើប្រាស់ភាសារបស់ឥណ្ឌាវាមានបារាំងផងមានអង់គ្លេសផងក្នុងអាជីវកម្មអញ្ចឹងនៅក្នុងឥណ្ឌារហូតដល់មានការបែងចែកអញ្ចេះអ្នកដែលអត់ចេះភាសាណាអ្នកដែលអត់ចេះភាសាអង់គ្លេសឬក៏ភាសាបារាំងគេចាត់ទុកថាជាអ្នកក្រតែម្ដងពីព្រោះភាសានឹងគឺជាភាសាក្នុងប្រព័ន្ធការរកការងារធ្វើក្នុងការប្រព័ន្ធក្នុងការរកការងារធ្វើអញ្ចឹងណាដើម្បីទទួលបានឱកាសការងារច្រើនត្រូវតែចេះភាសាចេះភាសាទាំងអស់ហ្នឹងអញ្ចឹងអ្នកដែលមិនមានលុយឬមានលទ្ធភាពរៀននៅឥណ្ឌាអត់ប្រាក់យល់គឺគាត់អត់ខ្វះជីវភាពគឺបែបហ្នឹងហ៎បងប្អូនឥឡូវយើងចាប់តើនិយាយពីប្រទេសខ្លាំងវិញជប៉ុនបងប្អូនចាត់ទុកថាជាប្រទេសខ្លាំងទេត្រូវឯងបើថៃភូមិផងក្បែរយើងក៏យើងរាប់ថាជាប្រទេសខ្លាំងដែរហើយបើវៀតណាមនៅភូមិក្បែរយើងយើងចាត់ថាជាកុម្មុយនីសក្តីប៉ុន្តែក៏ជាប្រទេសខ្លាំងដូចគ្នាដែរការសិក្សានៅក្នុងចំណោម100ប្រទេសជប៉ុនជាប់លំដាប់ថ្នាក់ទី88ជាអ្នកជាប្រទេសដែលមានអ្នកប្រើប្រាស់ភាសាអង់គ្លេសតិចឬក៏ជាប្រទេសដែលខ្សោយភាសាអង់គ្លេសការរបាយការណ៍ថ្ងៃមុនឆ្នាំ2023ក៏យើងឃើញដែរថានៅក្នុងបង្ហាញថាថៃជាប្រទេសដែលប្រើប្រាស់ភាសាអង់គ្លេសតិចដែរអន់ជាងខ្មែរទៅទៀតហើយមានបងប្អូនខ្លះគាត់ចាប់ដាស់មានមោទនភាពខ្លាំងអញ្ចឹងណាតិចយើងក៏នឹងនិយាយរឿងនឹងតិចដែរជប៉ុនមានអ្នកព្យាយាមរៀនភាសាអង់គ្លេសច្រើនរៀនភាសាអង់គ្លេសច្រើនដើម្បីទទួលបានឱកាសការងារពីព្រោះភាសាអង់គ្លេសមិនមែនមានន័យថាជាការខាតបង់ខ្លាំងនៃសាយសិកសិកតិចទេពីព្រោះកាលណាបើយើងចេះអង់គ្លេសយើងចេះភាសាបរទេសផ្លូវការច្រើនយើងខុសកាន់តែឆ្ងាយដូចយុវជនយើងអញ្ចឹងណាគាត់អាចទាញប្រយោជន៍អសិស្រ័យមួយចំនួនធំចូលទៅដល់សេដ្ឋកិច្ចតាមរយៈការនាំនូវចំណេះដឹងថ្មីថ្មីវាមានអាល្អនិងអាក្រក់អញ្ចឹងណាប៉ុន្តែអាហ្នឹងវាអាចបន្តគាត់ថាហេតុអីក៏កម្មវិធីខ្លះគេនិយាយភាសាអង់គ្លេសសុទ្ធហេតុអីក៏យុវជនចូលចិត្តប្រើភាសាអង់គ្លេសគាត់យកលុយទៅរៀនបងប្អូនគាត់យកលុយទៅរៀនហើយយើងក៏ទទួលស្គាល់អ្វីដែលយើងទទួលស្គាល់បំផុតហ្នឹងគឺភាពទុនខ្សោយនៃសេដ្ឋកិច្ចរបស់យើងយើងស្ថិតនៅក្នុងអាណានិគមសេដ្ឋកិច្ចដែលបារាំងចូលមកត្រូវតែនិយាយបារាំងចិនចូលមកត្រូវតែនិយាយចិនអង់គ្លេសចូលមកត្រូវនិយាយអង់គ្លេសតិចទៀតអង់គ្លេសចិនអាឡូវគេឃើញតែតាមបីទៅធ្វើការនៅជប៉ុនចេះជប៉ុនទៅធ្វើការនៅកូរ៉េចេះកូរ៉េអាហ្នឹងវាជួយវាជាវិសាមញ្ញភាពទុនខ្សោយរបស់បណ្ដាប្រទេសនីមួយៗចောင်းឲ្យបងប្អូនបោកបោកអញ្ចឹងណាអ្នកដែលគាត់ចេះភាសាអង់គ្លេសគាត់ជារងគ្រោះជាជនរងគ្រោះនៃប្រព័ន្ធសេដ្ឋកិច្ចរបស់រដ្ឋដែរដែលតម្រូវឲ្យគាត់ត្រូវតែមានការតស៊ូមានចំណេះដឹងខ្ពស់មានការចេះភាសាដើម្បីទទួលបានឱកាសការងារខ្ពស់ជាងអ្នកដទៃប៉ុន្តែក៏វាជាភាពអយុត្តិធម៌នៅក្នុងប្រព័ន្ធសង្គមដល់យុវជនមួយចំនួនជាពិសេសយុវជនក្រីក្រតាមបណ្ដាទីក្រុងនិងយុវជនក្រីក្រនៅខេត្តផងដែរមិញយើងនិយាយចូលទៅដល់ជប៉ុនជប៉ុនមានអ្នកកំប្រឹងរៀនភាសាអង់គ្លេសច្រើនដើម្បីទទួលបានឱកាសការងារក្រៅប្រទេសនិងការវិនិយោគឬក៏តាក់ទាញអ្នកវិនិយោគមកវិនិយោគនៅក្នុងប្រទេសខ្លួនប៉ុន្តែជប៉ុនអត់ចាំបាច់ចេះភាសាអង់គ្លេសជាផ្លូវការទេពីព្រោះការងាររបស់ប្រទេសជប៉ុនគឺពឹងផ្អែកទៅលើជំនាញអញ្ចឹងគេមានណាជំនាញរឹងរបស់គេការងារអាជីវកម្មគេហ្នឹងប្រើប្រាស់ភាសាផ្លូវការរបស់ជនជាតិជប៉ុនហ្នឹងទៅហើយនៅក្នុងសង្វាក់ផលិតកម្មកម្មករគេចេះតែជំនាញទាំងបានហើយមិនចាំបាច់ចេះជប៉ុនទេអញ្ចឹងគេអត់ចាំបាច់ចាយលុយទេអ្នកដែលវិនិយោគគាត់ត្រូវមកវិនិយោគគាត់ត្រូវការអ្នកបកប្រែទៀតចំណេញដល់អ្នកបកប្រែជនជាតិជប៉ុនទៅទៀតក្នុងការបកប្រែក្នុងការអីដើម្បីឲ្យម្នាក់វិនិយោគមួយចំនួនគាត់ចេះហើយសួរថាហេតុអីក៏ទៀមទាតម្រូវការដល់នឹងដូចថៃដែរអ្នកវិនិយោគខ្លះគឺទៀមទាឲ្យមានអ្នកបកប្រែជាភាសាថៃទៅដល់អ្នកវិនិយោគហេតុអីក៏ផឹងម្លឹងម្លឹងអ្នកវិនិយោគទាំងអស់ហ្នឹងអត់យកលុយមកចាយឲ្យគេហើយបែរជាគេអត់ប្រើភាសាខ្លួនដូចនៅខ្មែរយើងណាម្នាក់ម្នាក់ព្យាមនេះព្យាមប្រើភាសារបស់គេដើម្បីទទួលបានការងារខុសពីថៃខុសពីអីចឹងណាអាហ្នឹងមកពីសេដ្ឋកិច្ចរបស់គេជឿនលឿនហើយផលប្រយោជន៍នៃសេដ្ឋកិច្ចវាពឹងផ្អែកទៅលើនយោបាយសេដ្ឋកិច្ចទេពលនយោបាយការអនុពោះផលប្រយោជន៍អ្នកដើម្បីផលប្រយោជន៍ដូចគ្នាណាអ្នកវិនិយោគដើម្បីផលប្រយោជន៍ត្រូវតែជួលអ្នកបកភាសាឬក៏ហ៊ានភាសាហ្នឹងយើងដើម្បីផលប្រយោជន៍យើងត្រូវទៅហ៊ានភាសាគេដើម្បីទទួលបានការងារមួយយ៉ាងគឺសរុបមួយយ៉ាងគឺផលប្រយោជន៍តែបើយើងមើលនៅក្នុងសង្គមថៃក៏ដែលបច្ចុប្បន្នគឺមានយុវជនព្យាយាមប្រើប្រាស់ឬក៏ហ៊ានពិសោធន៍លើកម្មតែច្រើនទៅច្រើនទៅណាដោយសារតែគឺការប្រកួតប្រជែងថ្មីមួយទៀតដើម្បីបើកទីផ្សារពិភពលោកស្របដែរទីផ្សារពិភពលោកគឺចាប់ដើមចូល digital life ឬក៏វិស័យ AI ហើយដែរពួកគាត់ត្រូវការខ្លាចជាអ្នកលក់ជុំវិញពិភពលោកដែរព្រោះភាសាអង់គ្លេសវាគឺជាភាសាដែរ
អន្តរជាតិស្របពេលដែលប្រទេសគេជាប្រទេសផលិតដោយវៀតណាមអញ្ចឹងវៀតណាមកាលមុនមិនសូវនិយាយភាសាអង់គ្លេសប៉ុន្តែបច្ចុប្បន្នគឺអ្នកលក់វៀតណាមព្យាយាមនិយាយភាសាអង់គ្លេសហើយពីព្រោះដើម្បីឆ្លើយឆ្លងយកទំនិញរបស់ខ្លួនលក់តាមប្រព័ន្ធ platform e-commerce របស់ខ្លួនមួយផ្នែកប៉ុន្តែមួយផ្នែកធំរបស់គេនៅតែដដែលមិនចាំបាច់រៀនភាសាទេរៀនតែជំនាញមិនបាច់ចាយវាលុយផ្ដេសផ្ដាស់ឲ្យពុំដាក់សល់លុយពីបត្តកម្មសេដ្ឋកិច្ចហ្នឹងហើយធ្វើឲ្យធំឡើងមានការងារធ្វើអបបាក្នុងការយើងទៅពេលឲ្យมันមានការរើសអើងថាយើងអត់ចេះភាសាឬមិនចេះភាសានៅក្នុងសង្គមខ្មែរមានការរើសអើងអ្នកដែលចេះភាសាអាចរើសអើងអ្នកអត់ចេះភាសាហើយអ្នកដែលអភិរិយនិយមអាចរើសអើងចំពោះអ្នកដែលនិយាយភាសាអង់គ្លេសច្បាស់លាស់ឬក៏គ្រប់កលៈទេសៈអញ្ចឹងទៅវាអត់ចាំបាច់មាននៅក្នុងកម្រិតនឹងយើងងាកទៅមើលថៃក៏មិនសូវមានសាលាឯកជនទេព្រោះប្រព័ន្ធរដ្ឋរបស់គេល្អសេដ្ឋកិច្ចរបស់គេល្អហើយសាលាបង្រៀនអង់គ្លេសនៅថៃអត់ដោះដាលដូចយើងទេយើងនេះគ្រាន់តែសាលារៀនអង់គ្លេសដោះដាលខ្លាំងប្រគួតប្រជែងនាំគ្រូបរទេសបង្កើតការងារឲ្យគ្រូបរទេសបង្កើតកម្មយកលុយចូលយកលុយចេញទៅឲ្យគេរាប់ពាន់រាប់រៀនរាប់រយលានដុល្លារបងប្អូនឈ្មោះថាចេះលុយឲ្យគេតែតាមណាទិញកម្មវិធីសិក្សាពីបរទេសតម្លៃរាប់ពាន់រាប់ម៉ឺនរាប់សែនលានដុល្លារសាលាធំធំណាឲ្យការងារទៅអាកាសគ្រូតាមប្រព័ន្ធអនឡាញផងតាមហើយជួលបរទេសឲ្យសរសេរការីកលឹមឬក៏កម្មវិធីសិក្សាសាលាធំធំទិញកម្មវិធីសិក្សាអនឡាញកម្មឥឡូវចូលដល់ AI ទៀតណាដាក់ឲ្យសិស្សរៀនសូត្រហើយទិញសៀវភៅដែលប្រើប្រាស់ជាអនឡាញមានកម្មវិធីសិក្សាកូនសិស្សហ្នឹងទិញមកមានលេខកូដចូលក្នុងប្រព័ន្ធអនឡាញដើម្បីធ្វើលំហាត់តាមដានការសិក្សារបស់សិស្សអញ្ចឹងអាប្រព័ន្ធដែលយើងកំពុងតែមានរាល់ថ្ងៃឃើញគ្រាន់តែនៅក្នុងភ្នំពេញហ្នឹងគឺយើងចាយរាប់ពាន់រាប់ម៉ឺនរាប់លានដុល្លារមួយឆ្នាំមួយឆ្នាំមូលធនរបស់យើងហ្នឹងចេញតាមប្រព័ន្ធអប់រំក៏មិនស្ទើរដែរបើបងប្អូនទៅវៀតណាមបងប្អូនដើរពីសង្កាត់មួយដល់សង្កាត់10របស់គេឬក៏សង្កាត់ប្រមាណរបស់គេណាកាលពីមុនយើងសង្កាត់យើងហៅលេខដែរអ្នកដែលនៅសេរីចាស់ដឹងនៅយើងមានសង្កាត់លេខម៉ានសង្កាត់លេខម៉ានណានៅវៀតណាមគឺនៅរក្សាសង្កាត់លេខប្រមាណរបស់គេអញ្ចឹងសេរីចាស់ស្គាល់អញ្ចឹងយើងដើរផុតពីមួយសង្កាត់ស្ទើរតែរកសាលារៀនអង់គ្លេសគ្មានណាបងប្អូនមានតែសាលាកុំព្យូទ័រហើយប្រភេទឯកជនក៏គ្មានដែរទៅតាមរដ្ឋនៅវៀតណាមណាតិចបើថាឯកជនគឺឯកជនកែប្រព័ន្ធសិស្សឯឬឯកទេសមួយចំហ្មងតែកម្រប៉ុន្តែបបែតរត់វិញក្នុងមកសង្កាត់ហ្នឹងអូបែតគេធំធំណាស់ដើម្បីអីដើម្បីសន្សំសំចៃពលរដ្ឋរបស់គេរដ្ឋរបស់គេខ្លាំងរដ្ឋរបស់គេយល់អំពីសេដ្ឋកិច្ចរដ្ឋរបស់គេត្រូវការជួយសន្សំសំចៃពលរដ្ឋរបស់គេឥឡូវខ្ញុំប្រាប់ថារដ្ឋគេសន្សំសំចៃខ្លះសន្សំសំចៃសុខភាពឥឡូវយើងមានដែរបោះសសរតែយើងមានក្រោយវៀតណាមហ្នឹងណាវៀតណាមមានអញ្ចឹងឈឺអត់ចាំបាច់ទៅពេទ្យឯកជនទេខ្មែរយើងអត់មានបានសំចៃឈ្មោះរដ្ឋពេទ្យឯកជនទាំងអស់តម្លៃឆ្នាំទិញចូលការចំណាយរបស់រដ្ឋមូលធនចាក់ចេញពីស្រុកឃើញទេយើងអត់មានបានសំចៃទេទី2រដ្ឋរបស់គេសំចៃការវិស័យធ្វើដំណើរពីខេត្តមួយខេត្តមួយជិះឡានក្រុងខោកវិញបានឈ្មោះរបស់រដ្ឋយើងឥឡូវចាប់ផ្ដើមដូចគ្នាព្យាយាមសំចៃទី3រដ្ឋរបស់គេសំចៃអីគេទេប្រព័ន្ធអប់រំមករៀននៅរដ្ឋកូនអ្នកឯងអត់ចេះកូនអ្នកឯងគឺជាតំពាំងកូនអ្នកឯងគឺជាលុយរបស់រដ្ឋកូនអ្នកឯងជាទ្រព្យធនរបស់រដ្ឋអ្នកឯងកូនអ្នកឯងរៀនអត់ចេះរដ្ឋមានទូនាទីបង្កើតសាលាឯកទេសជំនាញបណ្ដុះបណ្ដាលផ្សេងៗដើម្បីឲ្យបុគ្គលម្នាក់ហ្នឹងកុំចោលមកសៀតយកទៅផលិតជាប្រាក់ខែទាតទៀងអ្នកវិនិយោគបង់ពន្ធចូលរដ្ឋនឹងរដ្ឋធ្វើតែយើងទើបតែចាប់ផ្ដើមនៅវិស័យអប់រំទេវិស័យអប់រំរដ្ឋរបស់គេវិស័យអប់រំគេកាត់បន្ថយការចំណាយរបស់ឪពុកម្ដាយទៅលើការរៀនជំនាញកុំព្យូទ័ររៀនជំនាញជួសជុលជំនាញបច្ចេកទេសផ្សេងៗគឺរត់គេកាត់ថយអស់ហើយគឺរៀនតែនៅក្នុងសាលារដ្ឋទេដែរខ្មែរយើងឥឡូវមានហត្ថលេខាវិទ្យាហើយអាភាសាហ្នឹងក៏គេកាត់ថយដែរពីព្រោះគេកំណត់ថាពលរដ្ឋរបស់គេឬក៏កន្លែងការងារប្រើប្រាស់ភាសារបស់គេខ្មែរយើងគេនឹងសួរថាបងប្អូនចេះភាសាបរទេសស្ទាត់ទេអូនចេះភាសាចិនទេអូឬអ្នកដែលចេះភាសាអង់គ្លេសជាអ្នកភាសាចិនជាគេអាការកាត់ថយវិន័យរបស់គេនៅក្នុងប្រព័ន្ធឯកជនរបស់គេយ៉ាងមិនដែរអញ្ចឹងយើងឃើញគ្រាន់តែប្រព័ន្ធសុខាភិបាលក៏គេជួយចាប់ថយគេជួយសំជាពលរដ្ឋប្រព័ន្ធអប់រំក៏គេជួយសំជាពលរដ្ឋហើយប្រព័ន្ធធ្វើដំណើរក៏សំជួយសំជាពលរដ្ឋសេវាកម្មសាធារណៈទូទៅក៏គេជួយសំជាពលរដ្ឋដែរអញ្ចឹងប្រជាពលរដ្ឋរបស់គេសល់លុយច្រើនតែមនុស្សកាលណាបើសល់លុយច្រើនអាចមានវត្តជាអ្នករកស៊ីធ្វើការជីវភាពនៅស្រួល GDP ប្រទេសរបស់គេមានការកើនឡើងអញ្ចឹងអានេះយើងនិយាយទៅវៀតណាមទៅថៃហើយងាកមកប្រទេសកម្ពុជាងាកយាកម្ពុជាយើងអាចប្រៀបទៅហ្វីលីពីនឬក៏បណ្ដាប្រទេសមួយណាដែលគាត់ខ្សោយណាទៅរដ្ឋណាដែលខ្សោយគឺច្រើនទៅប្រើប្រាស់វិសារបស់គេច្រើនចិនចូលមកឲ្យប្រើចិនជប៉ុនចូលមកឲ្យប្រើជប៉ុនកូរ៉េចូលមកឲ្យប្រើកូរ៉េហើយថៃចូលមកឲ្យប្រើថៃ
hồi ngay ní Việt Nam có phong tài phi yếm chạp á chạp ở chiệp cam nó không sợ không ai chồn làm bậy bằng cả các vị dục bớt sân là ngay nam mũi Việt Nam trên này là vị dục chồn đôi chân hay từ tu buộc là chồn đôi chân phải xa Việt Nam có nâng khai chỉ về xa đại phun dụng riêng nó không phải tài không ai lại dương này bị phú rất dương tương sản sau một quen vòng ổn toàn ác như vậy từ mũi tiết thái thái các thợ phía sắp thẻ phía xa bằng cái chui sẽ tài cạnh bằng kề thay lụa phía xa thay lụa phía xa bằng bốn lụa phía xa thay lụa vật vật thoa làm dễ phía xa cả sự việc bẹ mà hộp à há nâng xong phải lại này cả prà prà hôm nay dương anh ấy lụa bàn được kề để ưu ti họ thay lụa mà hộp thay tu trang bị phục lụa cái chỗ trận nhà bỏ tê máu cái bẩm mẫu nó không rương bằng kề mũi không rương bằng kề mũi cái bẩm mẫu cả sự việc bẹ bằng kề phía xa bằng kề bắp bạch thò bọc kế càng nhằm hà bọc kế hà nhằm hà nó không rưỡng nó chậm bạch ở bờ thà hướng bờ rán đó rồi có hướng là muối cứ chậm bạch và hành bị cả lạnh thì cho kế hái hà chanh chanh chè chè làm bấy ói nè để mưa rương bọc kế ta mà dễ rương nó nghe một và tay thái chai đôi từ lửa cá sẽ bẹ từ lửa hà cá hộp chọc hái có ba tiếp sau vị trí chân kế đã ắt không bị chân là chân lên bị hướng chập con là cọn chè cọn cho ngày cối à lấy lên bị hướng âm đấy à cọn chè cọn cho luôn anh được nhẹ chỉ nhẹ để chui à phệ nhưng mà hướng chân để sai nó không sập máy để mình chụp một cái còn tập cho anh giống anh cứ chia ca bệnh triệt đấy một cái ca bệnh triệt ở phật bát hóa ca bệnh triệt nên đi ca dụng máy tam giải đường chẳng thể anh sập một với nhóm một bốn chân cái trận đánh ban trở là chân bắt tay kim trăng đẹp bóng ôn hà bóng ôn của miền à rộng rừng cưa rừng cưa chỉ mũi comment để còn vậy vì sao ông để trả này dương trẻ sai anh ta dương bạn bạt bong và bạt thò cả nam bạt bong vì sao cứ bạt bong và bạt thò hay vì sao bao dương phục hoàng men và ta dương men cùng học phụ quan thằng sông này cứ biết này từ lời xây tắc cách phải từ lời xây tắc cách đại cọt thời đại thừa và ta bớt sang xây tắc cách bao dương rọt bao dương chạm làm ao vĩnh cao phở phía xa bao dương ai cài phải toàn thế anh nói mình chăm bay từ chơi có đấy có thời tam mau luôn ấy có do chơi phía xa thế ấy có chơi phía sáng có ai từ sọc kẻ có ai từ đi từ lúc có thứ cả bàn chẳng nữa và đây ở anh áp chỉ ba mua dùng nón cana mà kinh phẩm ao ấy mình chăm bạch chơi phía sáng bỏ tê rồi có chơi phía chấm điện khăng nữa được không sọc máy chơi hôm nay chấm điện tiếp sáng lại khăng nữa à chấm điện AI lại khăng tới à chấm điện phải chạy cái ta để cái này khăng nó sầm non lại khăng tới càng nghe phải khai chuẩn chuẩn đục đó luôn chứ mà anh áp chỉ ba có chăm bạch phía chúng côn có từ điện phía sáng nữa mà đấy hòa ngay nó cứ sơ tại mình sẽ ở làm lại vì sao mai phong ai cái chúng chi yếm ai cái chốn đó rót ai bị nơi rót tới vì sao không ai chúng lại đang tu tới liên rót tới là về vì sao chi yếm nhọt châu được không sợ lại cái chốn bỏ tới để cắt cô được sập làm bậy ấy mình có ăn tham ăn giống được mình có ăn sợ lại chia thì làm bậy là cô miền anh hà cốt bị phụ đăng tha chết vì sao miền càng gì thì chân dương có tự tu dục là cả hô chiếm là cả khát bằng đó hay có bờ sân chỉ du với chốn đại quạt cổng để chơi pizza đạp bán đó nè bốn cô ta miên mâu ta nã phiền chấm pù cá to sú như chiêm là bọc bụng bàn đai là bọc hay có mưa ta nè là tây đòi cá sông cua đại cái miên là cá riêng sốt nơi không sản là pù pù đôi bốn rồi có chắc tôm mua chấm nuôi tiết đại quạt sản lại áp biểu áp biểu bọt áp thể đẹp pizza nó bốn cô ta mưa đòi cá cổ rụng bình đây xa ấy đây xa ta quạt cứ chỉ chiết thế sao bọt tây mình chỉ chiết thế chiết cứ ấy chiết cứ chỉ mình được khmer phía xa khmer bọt thọ khmer tật đầy khmer anh nói hai hai chiết nhưng chiết là về để dương mưa tháng màu bị kia mình chơi phía xa bàn kia chẳng hạn những đọ tranh những đọ tranh những cô thằng nhưng mẹ cả chờ những kia sợ bài chết tới dương có sầm róc nên về sủ bùa tới dương đây chỉ cam một thi pleca mua chấm nón ha cam một thi ăn tạ chiết anh cái miền lì phía xa ha cái miền lì phía xa ha nên những cái tàu tour score chẳng hạn đó và ta cam thì các lên vậy ta không ai thế thành vậy phía xa không ai lì phía xa bỏ tiền tiền mới ta không ai được cam thì chạy chạy nên những có kết một với những số lúa khi mà quanh mỏ tha dương trong chạy chạy ta ao dù cho là chạy phía xa được có dương trong thua ở miền cạp bay chạy qua vì sao mà là phiệp mới là vì sao mà phiệp đại cả bay chạy ở sao nữa là anh chạy phía xa chạy mà sao anh nào mình chạy phía xa cũng sao anh đọt thoi chành phổ bờ dân dân không niêm dân chỉ tăng luôn dân chỉ nè trái trái á dân phiêm anh ấy cứ chia ca chạy nên vậy nên lên chia chậm đã đăng tu tới tới đó tới mà thầy nè tí nè ta nhung khơi cha anh về nhung vậy tam toán nè
ខ្ញុំបានគុណបងអង្គការគុណបងវិហារទេការចំណងខ្ញុំសាលាក៏គ្មានអីច្រើនណាស់ទៅរៀនជីដាច់ភូមិសាលារៀនអង់គ្លេសណាហើយចំណងខ្ញុំរៀនបារាំងតែខ្ញុំរៀនបារាំងមិនចេះទេអឺហើយខ្ញុំរៀនអង់គ្លេសហ្នឹងដោយសារតែមូលហេតុធ្វើមិនអត់ចេះអង់គ្លេសទេមានការងារធ្វើបើអត់ចេះអង់គ្លេសអត់មានការងារធ្វើទេដល់សម្ពាធគេពីអង្គការមួយទៅអង្គការមួយហើយចិនហ្នឹងក៏ចង់រៀនដែរប៉ុន្តែគាត់ថាយើងត្រូវទៅគ្រប់អឺវិហារនៅថ្ងៃសៅរ៍ថ្ងៃអាទិត្យតាមនិកាយមកគេទៅពេលយើងវាក្រពេកមានតែការពេលវេលាក្នុងការធ្វើការផងហើយបើយើងបែងចែកពេលវេលាទៅទាំងអស់ណាបើចិត្តសឹងថាទៅរៀនចិនហ្នឹងដូចគ្នាហ្នឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យទៅគ្រប់និកាយគ្រប់ព្រះពួកព្រះណាក៏ល្អដែរសម្រាប់ខ្ញុំអត់ខែច្រើននេះខ្ញុំអត់សូវយកចិត្តទុកដាក់ច្រើនហ្នឹងណាអឺប៉ុន្តែយើងឃើញថាយើងវាក្រពេកអញ្ចឹងទៅយើងត្រូវតែទៅធ្វើការខ្លះរៀនខ្លះបានកើតតែបងប្អូនបងប្អូនក្មួយក្មួយហៅបងប្អូនមិនត្រូវទេព្រោះយើងមានដល់ចៃក្មួយក្មួយណាក្មួយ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 ដែលកំពុងតែមានឱកាសរកការងារមានឱកាសកំពុងតែសិក្សាអាយុ20ស្ដើងអីហ្នឹងណា24 25 26អីនេះនៅរៀនឡើយគេលោថាឥឡូវគេលេងរៀនហើយឬក៏បែកមិនខ្ញុំនិយាយពីភាសាណាព្រោះឥឡូវគេរៀនពីក្មេងមកហើយប្រហែលជា25 26លេងចប់អស់ណាក្មួយគួរតែមានមោទនភាពខ្លួនឯងដោយតែក្មួយមានប៉ុន្តែមើលទៅនៅអតីតដោយសង្គ្រោះនិងគោរពផងវាឈាមខ្មែរយើងតែមួយទេតិចទៀតយើងលែងហៅថាជនរួមជាតិលែងហៅថាជនរួមភាសាកើតទេនេះហៅលែងហៅជនរួមភាសាកើតព្រោះយើងប្រទេសមួយប្រើភាសាពីរភាសា3ទៅបែងចែកភាសាផ្លូវការនឹងធ្ងន់ធ្ងរតែម្ដងវិជ្ជាការខ្លះរបស់យើងទាំងអស់គ្នាទេសូមអរគុណសូមជម្រាបលា